ទូរទស្សន៍អ្នកជំនាញជាតិទីគោរពឯកឧត្តមកតិសិដ្ឋបណ្ឌិតជីមជីបអនុញ្ញាតឲ្យប្រធានគណៈកម្មាធិការសម្របសម្រួលញាត់នៃរដ្ឋសភាអាលម៉ង់ចូលជួបសម្ដែងការគួរសមនៅព្រឹកថ្ងៃទី29ខែកុម្ភៈឆ្នាំ2024ឯកឧត្តមកតិសិដ្ឋបណ្ឌិតជីមជីបអនុប្រធានទី1រដ្ឋសភាតំណាងដល់ស្ពងខ្ពស់សម្តេចមហារដ្ឋសភាទីកាធិបតីខូនសុដារីប្រធានរដ្ឋសភាបានអនុញ្ញាតឲ្យលោកជីមទៀវមាតីណាស្តែមហ្វីបិក ប្រធានគណៈកម្មាធិការសម្របសម្រួលញត្តិនៅរដ្ឋសភាអាល្លឺម៉ង់ជួចូបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានរដ្ឋសភាឯកឧត្តមកតេសិដ្ឋបណ្ឌិតជៀមយាបបានមានប្រសាសន៍ថារដ្ឋសភាកម្ពុជាបានបង្កើតក្រមមិត្តភាពសភាកម្ពុជាអាល្លឺម៉ង់នៅក្នុងក្របនីតិកាសន្និរដ្ឋសភាជាបន្ទាប់បន្តបន្ទាប់ហើយកិច្ចសហប្រតិបត្តិការនេះបាននាំមកនៅដំណាក់ដំណើរការទូតសភាទាំងពីរយ៉ាងល្អប្រសើរ ស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរបានធ្វើការយ៉ាងសកម្មនៅក្នុងការផ្លាស់ប្តូរប័ត្រពិសោធន៍និងជំរំដឹកកិច្ចការសិភាពីគ្នាទៅវិញទៅមកហើយសិភាកម្ពុជាបានសិក្សារៀនសូត្រជាច្រើនពីសិភាអាល្លឺម៉ង់តាមរយៈដំណើរទស្សនកិច្ចសិក្សានិងកម្មវិធីផ្សេងៗអាយគីដាំកិត្តិសិទ្ធិបណ្ឌិតអនុប្រធានទីមួយរដ្ឋសិភាបានមានប្រសាសន៍លើកឡើងទៀតថា ព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានសក្ដិសន្តិភាពពេញលិងដែលជាមូលដ្ឋានគ្រឹះនៃការក َا ពីនិងលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកការគោរពសិទ្ធិមនុស្សស្របតាមបដិបត្តិនៅក្នុងសង្គមខ្មែរទាំងក្រទសភានិងរដ្ឋរដ្ឋាភិបាលអនាតិភត្តទី7នេះនឹងបន្តលើកកម្ពស់ស្មារតីខែរក្សាសន្តិភាព ការពីនឹងបន្តពង្រឹងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យចក្រឹះកាន់តែរឹងមាំថទ្ធេជានិរន្តនិងស្របតាមឆន្ទៈរបស់ប្រជាជនកម្ពុជាឆ្លៀតនៅក្នុងឱកាសនេះឯកឧត្តមកតេសេដ្ឋាបណ្ឌិតជីមយាបក៏បានជម្រាបជូនគណៈប្រតិភូសភីអាលម៉ងថារាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភីកម្ពុជាសព្វថ្ងៃគឺដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីថ្មី មានសមត្ថភាពនឹងទេពកោសល10ប្រ ස បប្រកបដោយកិត្តិបណ្ឌិតតាមប្រៃបន្តថៃរដ្ឋាសារសុខសន្តិភាពឯកភាពជាតិវរណភាពទឹកដីស្ថិរភាពនយោបាយអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងវប្បធម៌សំដៅលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅទូទាំងព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែល្អប្រសើរឡើងដើម្បីចំពោះទៅសម្រេចបាននូវចក្ខុវិស័យកម្ពុជាឆ្នាំ2050 លើកជាទីយកមាតិនាសតាំហ្វីបិកប្រធានគណៈកម្មាធិការសម្របសម្រួលញាត់នៃរដ្ឋសភីអាលម៉ង់បានមានប្រសាសន៍ឯកភាពចំពោះប្រសាសន៍របស់ឯកឧត្តមកតេស្ថាបនិកជីមជីបដែលបានលើកឡើងពីចំណងមិត្តភាពដ៏ល្អនៃប្រទេសទាំងពីរដែលត្រូវបន្តពង្រឹងនិងពង្រីកបន្ថែមទៀត លោកជំទាវប្រធានគណៈប្រតិភូបានមានប្រសាសន៍ទៀតថាគោលបំណងរបស់យើងគឺដូចគ្នានៅក្នុងការរឹតចំណងមិត្តភាពនិងពង្រឹងកិច្ចសហប្រតិបត្តិការនៅប្រទេសទាំងពីរគឺថាក្រមមិត្តភាពសភានៃប្រទេសទាំងពីរអាឡម៉ង់កម្ពុជាគួរបន្តពិភាក្សាគ្នាសម្រាប់ការសិក្សាផ្លាស់ប្តូរប័ត្រពិសោធន៍ពីគ្នាទៅវិញទៅមកលោកជំទាវបានបញ្បន្ថែមទៀតថា លោកជៀមទៀងក្នុងគណៈប្រតិភូមានបំណងចង់សិក្សាស្វែងយល់បន្ថែមទៅលើគម្រោងមួយចំនួនដែលកំពុងដំណើរការដើម្បីជំរុញឲ្យគម្រោងទាំងនោះកាន់តែល្អប្រសើរឡើងថែមទៀតអាយឌាមកតិសិដ្ឋបណ្ឌិតបានថ្លែងអំណរគុណនឹងវិទ្យាតម្លៃខ្ពស់ចំពោះប្រសាសន៍របស់លោកជៀមទៀងប្រធានគណៈប្រតិភូដែលបានឆ្លប់បញ្ចាំងពីវឌ្ឍនភាពនៃដំណែងដំណងនិងកិច្ចសហប្រតិបត្តិការរបស់ប្រទេសយើងទាំងពីរ ជំនួបនៅថ្ងៃនេះគឺជាศัก័យភិបាលបញ្ហាឲ្យឃើញកាន់តែច្បាស់ថែមទៀតអំពីសារៈសំខាន់នៃតំណែងក្នុងកិច្ចសហប្រតិបត្តិការរបស់ស្ថាប័ននីតិបញ្ញត្តិទាំងពីរក៏ដូចជារាជរដ្ឋាភិបាលទាំងពីរហើយជាអ្នកជិការរសភីនៅក្នុងព្រះរាជនយកម្មភជការកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងសភីអាលម៉ង់និងជំរុញមិត្តភាពក្នុងកិច្ចសហប្រតិបត្តិការរបស់យើងឲ្យកាន់តែរឹងមាំបន្ថែមទៀត ឯកឧត្តមកិត្តិសិទ្ធិបណ្ឌិតអនុប្រធានទី1រដ្ឋសភាក៏បានស្នើសុំឲ្យគណៈប្រតិភូជួយជំរុញឲ្យអ្នកវិនិច្ឆ័យនិងប្រជាជនអាល្លឺម៉ង់មកបណ្ដាក់ទុននិងធ្វើទីស្ចតកំសាន្តនៅកម្ពុជាបានកាន់តែច្រើនថែមទៀតព្រមទាំងសុំបន្តផ្តល់លំហអហារូបករណ៍ដល់និស្សិតកម្ពុជាឲ្យទៅបន្តការសិក្សានៅប្រទេសអាល្លឺម៉ង់ជាបន្តទៀតផងដែរ រាជវហេយវត្តមនីរៀងសីរតនារាមហៅមរំខាងជើងស្ថិតនៅក្នុងសង្កាត់ស្វាយក្រវ៉ាន់ក្រុងច្បារមនខាត់កំពង់ស្ពឺដែលតើបស្ថាបនាហើយជាស្ថាបពត្រូវបានប្រារព្ធពិធីបុណ្យបញ្ចោសសីមាតាមប្រពៃណីព្រពុទ្ធសាសនារយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃ6ដល់ថ្ងៃ9ខែមីនាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី1ដល់ថ្ងៃទី4ខែមីនាឆ្នាំ2024 ដើម្បីចូលរួមជាសទ្ធាជ្រះថ្លាក្នុងឱកាសបុណ្យបញ្ចុះសីមាវត្តមុនីរៀងសីរតនារាមនេះនៅថ្ងៃទី29ខែគំភៈឆ្នាំ2024លោកចំទៀវញ៉ែមសខនសខេងទាំងលោកចំទៀវកែសួនសុភីសសុខាបាននាំយកភ្លេងពិនពៀតមួយវងទៅវេប្រគេនព្រះគ្រូជាអតិកាវត្តដើម្បីប្រោសប្រាសក្នុងទីអារាមនេះ តោមកលោកចំទៀវញ៉ែមសខនសខេងនៅលោកចំទៀវជាភរិយាថ្នាក់ដឹកនាំបានអញ្ជើញចូលរួមក្នុងពិធីស្រាក់ដុំនីមិត្តសេមាក្រុមកាដឹកនាំប្ររពំដោយសម្តេចព្រះអតីតធម្មវង្សាកតេបណ្ឌិតមួងរាសម្តេចព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាតាមប្របិនីប្រពុទ្ធសាសនាខ្មែរយើងគឺគ្រប់ព្រះវិហារដែលទៅស្ថាបនាហើយថ្មីគឺចាំបាច់ត្រូវតែប្ររពំពិធីបុណ្យបញ្ចោះសេមារយៈពេល3យប់ ៤ថ្ងៃដែលក្នុងរយៈពេលនេះគឺមានប្រារព្ធពិធីក្រុងពលីពិធីបង្ហូតតុងនៅខាងមុខប្រវិហាដងហែដុំនិមិត្តសេមាប្រតិសិន៣ជុំប្រវិហារួចតំកល់ក្នុងទីចំនុំសាំងលើប្រវិហាពិធីចម្រើនព្រះបរិទ្ធពិធីពុទ្ធាពិសែកពុទ្ធបដិមាពិធីបញ្ចនតារាំងសេមាកម្មនិងពិធីកាត់ខ្សែបូនិងកាត់រឹសសេមានៅថ្ងៃបញ្ចប់កម្មវិធីប៉ុន ជាការពិតណាស់បច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាបន្តអនុវត្តដោយខ្ជាប់ខ្ជួនក្នុងការគ្រប់គ្រងសេរីភាពខាងជំនឿការប្រតិបត្តិខាងផ្លូវសាសនាលើកស្ទួយព្រពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងគាំទ្រការប្រអនុវត្តសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជានិងខិតខំធ្វើឲ្យវត្តអារាមក្លាយជាមជ្ឈមណ្ឌលនៃជីវភាពខាងស្មារតីដែលចូលរួមយ៉ាងសកម្មក្នុងកិច្ចអភិវឌ្ឍសង្គមជាតិខាងផ្នែកបព្វធរ អប់រំសុខាភិបាលសង្គមវិកិច្ចនិងសិលធម៌សង្គមពង្រឹងសុខដុមនីយកម្មរួងគ្រប់ศาสនានៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្ដៅប្រៃខ្លាយសក្តានុពលរបស់ศาสនាទៅជាកម្លាំងសាមគ្គីមួយដ៏ខ្លាំងក្លាក្នុងការការពារសន្តិភាពឯកភាពជាតិនិងជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ច ព្រឹត្តិការណ៍នេះជនជាតិក្រូបយើងងារមកមើលព័ត៌មានជាបន្តឯកឧត្តមណេតភក្ត្រាអនុញ្ញាតឲ្យអគ្គនាយករងទទួលបន្ទុកអាជីវកម្មក្រុមហ៊ុន Metfone ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារអាដាមណេតភក្ត្រារដ្ឋមន្ត្រីក្រសួងបរិមានស្នើដល់ក្រុមហ៊ុន Metfone ជួយរៀបចំពង្រីកប្រព័ន្ធអ៊ីនធឺណិតនៅតាមសាលារៀនក្នុងខេត្តក្រចេះដើម្បីជាភាពងៃស្រួលឲ្យសិស្សានុសិស្សអាចប្រើប្រាស់ទូរស័ព្ទស្មាតហ្វូន នឹងប្រើកុំព្យូទ័រភ្ជាប់អ៊ីនធឺណិតបាននៅក្នុងបណ្ណាល័យសម្រាប់សិក្សាស្រាវជ្រាវអក្សរសាស្រ្តដើម្បីបំរើការចំណេះដឹងបន្ថែមទៀតហើយក៏ជួយបំរើការថនធិមមនុស្សផ្នែកឌីជីថលផងដែរក្នុងឱកាសទទួលជួយវិភាសាកាងេជាមួយលោកវិលហាងត្រាំងអគ្គនាយករងទទួលបន្ទុកអជីវកម្មនៃក្រុមហ៊ុន Midphone នៅប្រាក់ថ្ងៃទី29ខែកុម្ភៈឆ្នាំ2024អាដាមណេភត្រា រដ្ឋមន្ត្រីក្រសួងបរិមានបានធ្វើការស្នើដល់ក្រុមហ៊ុន Mitfone ជួយពង្រីកការតភ្ជាប់ប្រព័ន្ធអ៊ីនធឺណិតនៅតាមសាលារៀនជំហានដំបូងកម្រិតអនុវិទ្យាល័យឬវិទ្យាល័យក្នុងខេត្តក្រចេះព្រោះកន្លងមកក្រុមហ៊ុន Mitfone បានជួយពង្រីកប្រព័ន្ធអ៊ីនធឺណិតតាមសាលារៀននៅក្នុងប្រទេសកម្ពុជាបានជាង300សាលារៀនរួចមកហើយក្នុងនោះខេត្តក្រចេះក៏មានសាលារៀនមួយចំនួនបានភ្ជាប់អ៊ីនធឺណិតរបស់ក្រុមហ៊ុន Mitfone ហើយតាមរយៈនេះអាដាមរដ្ឋមន្ត្រីចង់ឲ្យក្រមហ៊ុនពិនិត្យលទ្ធភាពបន្តជួយពង្រឹងដល់សាលារៀនតាមបណ្ដាស្រុកដទៃទៀតនៃខេត្តកោះចេះជាការឆ្លើយតបលោកវិញ្ញាណហាងត្រាំងអគ្គនាយករងទទួលបន្ទុក activities នៃក្រមហ៊ុន Mitfone បានទទួលយកនៅសំណើរបស់អាដាមរដ្ឋមន្ត្រីណេតភត្រាឲ្យលោកអគ្គនាយករងនឹងឲ្យប្រធានគ្រប់គ្រងរបស់ Mitfone ប្រចាំខេត្តកោះចេះធ្វើកិច្ចសហការជាមួយប្រធានម ਤੀ អប់រំខេត្ត តាមបីពងរេកការតបជួបប្រព័ន្ធអ៊ីនធឺណិតតាមបណ្ដាសាលារៀនមួយចំនួនក្នុងខេត្តកោះចេះព្រឹកថ្កឱកាសនេះដែរអាដាមណេតភត្រាបានសម្ដែងនាការអរគុណចំពោះក្រុមហ៊ុន Bitfone ដែលបានផ្ដល់នៅប្រព័ន្ធអ៊ីនធឺណិតដល់អគ្គកាថ្លៃដល់ទូតជំនឿកម្ពុជាសម្រាប់ដំណើរការផ្សាយព័ត៌មានព្រឹត្តិការធំធំសំខាន់សំខាន់របស់ជាតិពិសេស សកម្មភាពរបស់សម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីចោះទៅតាមបណ្ដាខេត្តគឺមានការផ្សាយផ្ទាល់ពីទូរទស្សន៍ជាតិកម្ពុជាដោយប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតរបស់ Mitfone បានដំណើរទៅយ៉ាងល្អដោយមិនមានភាពរអាក់រអួលនោះទេនៅក្នុងកិច្ចពិភាក្សាការងារនេះដែរក៏បានផ្តោតជាសំខាន់លើកិច្ចសហការគ្នារវាងក្រសួងពាណិជំនាញ និងក្រុមហ៊ុន Mitfone ដែលបានទទួលអនុញ្ញាតបានសម្រាប់ប្រព័ន្ធ TV OTT ដល់ខាងกระทรวงស្នើឲ្យមានការដាក់បញ្ចូលនៅប្រព័ន្ធផ្សព្វផ្សាយសាធារណៈរបស់រដ្ឋដើម្បីធានាបាននៅសិទ្ធិទទួលបានប៉រមីនរបស់ប្រជាពលរដ្ឋអាដាមរដ្ឋមន្ត្រីនេតពត្រាបានជំរាបជូនអំពីដំណើរការត្រៀមរៀបចំផ្លាស់ប្តូរប្រព័ន្ធផ្សព្វផ្សាយពី Analog ទៅជា Digital ដែលគម្រោងកិច្ចការនេះក៏ទទួលបានការគាំទ្រពីអាដាមរដ្ឋមន្ត្រីกระทรวงប៉រមីន និងគណៈមេគង្គវៀតណាមផងដែរក្នុងឱកាសជំនួបពិភាក្សាគ្នាកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2023ក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកបដិមានអាស៊ានលើកទី16និងកិច្ចប្រជុំពាក់ព័ន្ធនៅទីក្រុងដាណាំងប្រទេសវៀតណាមក្នុងជំនួបនោះរដ្ឋមន្ត្រីក្រសួងបដិមាននិងធនធានទំនងវៀតណាមនិងរដ្ឋមន្ត្រីក្រសួងបដិមានកម្ពុជាបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នា MOU ស្ដ anyway, ីពីកិច្ចការប្រតិបត្តិការការពង្រឹងវិស័យព័ត៌មាននិងការប service ជា tugas របស់ក្រសួងព័ត៌មានថាត់ក្នុងបរិបទនៃការផ្លាប់បដូរប្រព័ន្ធផ្សព្វផ្សាយបារានអ្វីជានិននៃការរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្នគឺការប្រារម្យប្រព័ន្ធផ្សព្វផ្សាយទំនើបតាមប្រព័ន្ធ digital ឲ្យក្រសួងព័ត៌មានមានភារកិច្ចធ្វើយ៉ាងម៉េចទើបឲ្យប្រជាពលរដ្ឋមានសេចក្តីសុខគ្រប់គ្រាន់ក្នុងការទទួលព័ត៌មាន ទូរទស្សនិកជនជាទីគោរពឯកឧត្តមជាវណ្ដេតទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូនៃក្រមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានឯកឧត្តមជាវណ្ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរកិច្ចមនីគមបានទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូនៃក្រមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានដឹកនាំដោយលោក Brian D. Mattwiter អនុប្រធានជាន់ខ្ពស់និងជានាយកគ្រប់គ្រងនៃក្រមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ាននិងดำណាំងមកពីស្ថានទូតសហរដ្ឋអាមេរិក ព្រមទាំងសមាជិកជន់ខ្ពស់ប្រមាណ15ក្រុមហ៊ុននៅមុខនៅសហរដ្ឋអាមេរិកនាយទិសដីការក្រសួងប្រៃសណីនិងទូរកមនិកលោក Pricean បានជម្រាបជូនអគ្គនាយករដ្ឋមន្ត្រីថាក្រុមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានដែលតំណាងឲ្យក្រុមហ៊ុនធំៗប្រមាណ15ដែលមានប្រតិបត្តិការជីវកម្មលើវិស័យបច្ចេកវិទ្យាទំនើបបណ្ដាញខុសផ្សាយសង្គម Tisco, Heranvathok, Thammapol, Saluriy និង Komonsa Thammapol ធានារ៉ាប់រង ដែលក្នុងនោះមានដូចជា Fidelity Express ក្រុមហ៊ុន Pfizer ក្រុមហ៊ុន Mastercard ក្រុមហ៊ុន Visa Card ក្រុមហ៊ុន Meta Facebook ក្រុមហ៊ុន ADM ក្រុមហ៊ុន Chevron និងក្រុមហ៊ុន Menjulai ជាដំឡែកនៅក្នុងឱកាសនេះលោកប្រៃអិនបានបង្ហាញពីចំណាប់អារម្មណ៍និងគល់បំណងរបស់គណៈប្រតិភូនៅពេលនេះគឺដើម្បីចង់ឈ្វេងយល់ពីวรรณភិយវិស័យទូរគមនាគមន៍និងបច្ចេកវិទ្យា Digital នៅកម្ពុជា ក៏ដូចជាលັດតិភាពក្នុងការជួយរួមចំណែកជួយដល់ការធ្វើប៉ារិវត្តកម្ម digital និងជួយពង្រឹងកិច្ចសហប្រតិបត្តិការស្ទើរភីគីរវាងក្រសួងនិងក្រុមហ៊ុនធំធំរបស់សហរដ្ឋអាមេរិកជាការឆ្លើយតបឯកឧត្តមជីវនដេតបានសម្ដែងនឹងការអរគុណនិងវិធំលៃខ្ពស់ចំពោះការបោះទុនវិនិយោគនៅកម្ពុជាក៏ដូចជាចំណាប់អារម្មណ៍និងគោលបំណងរបស់ក្រុមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ាន នៅក្នុងឱកាសនេះឯកឧត្តមប្រធានប្រធាន្តីក៏បានវែកដំណ័យខ្ពស់ជាពូទូន िती យ៉ាងសំខាន់របស់វិស័យឯកជនដែលបានត្រឹមតែរួមចំណែកដល់ការកសាងអភិវឌ្ឍសេដ្ឋកិច្ចសង្គមប៉ុណ្ណោះទេប៉ុន្តែថែមទាំងដើតទួយយ៉ាងសកម្មនៅក្នុងការលើកកំពស់ការទូតនៅក្នុងតំណែងភៀបជាដៃគូរវាងរដ្ឋនឹងឯកជន ជាមុខទីនេះឯកឧត្តមជាបណ្ឌិតបានគូបញ្ជាជូនក្រុមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានអំពីការដាក់ចេញនៅយុទ្ធសាស្ត្របញ្ចក្ខានដំណាក់កាលទី1របស់រដ្ឋាភិបាលនិងក្របខ័ណ្ឌគោលនយោបាយគាំទ្រដល់ការវិនិយោគរបស់រដ្ឋាភិបាល តាមរយៈការបដិវត្តន៍នៅក្នុងបដិឋានវិនិច្ឆ័យអំណាចផលជាមួយនឹងការធានានៅក្នុងសកលសន្តិភាពស្ថេរភាពនយោបាយនិងសន្តិាប់ធ្នាប់សង្គមនិងជាពិសេសជាមួយនឹងគោលនយោបាយនៃការបដិវត្តន៍ក្នុងការលើកទឹកចិត្តសម្រាប់វិនិយោគិននិងការដាក់ចេញនូវគំនិតប្រុយផ្ដាំគម្រូអាជីវកម្មថ្មីថ្មីដូចជាគម្រូថ្មីនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសតាមប្រភេទឧស្សាហកម្មនិងដំណើរការរបស់ប្រទេសនីមួយៗ លោកចុងបញ្ចប់អាយតិដាមរដ្ឋមន្ត្រីជីវនដេតបានបង្ហាញជូនអំពីថ្នាលផ្ទៀងផ្ទាត់ឯកសារ verified.gov.kh ដែលជាថ្នាលរបស់រាជរដ្ឋាភិបាលអភិវឌ្ឍដោយกระทรวงប្រៃសណីនិងទូរគមនាគមន៍ដែលបានឈ្នះមេដាយមាសនៃពានរង្វាន់ Digital ASEAN ឆ្នាំ2024លើផ្នែកដំណោះស្រាយ Digital ក្នុងការផ្តល់សេវាសាធារណៈល្អបំផុតរបស់ ASEAN ហើយប្រព័ន្ធសុខាភិបាល Digital របស់ព្រះរាជាណាចក្រថៃទទួលបានមេដាយប្រាក់និងប្រព័ន្ធសម្បត្តិកំណើតនិងសម្បត្តិមរណភាពរបស់ប្រទេសសង្ហបុរីទទួលបានមេដាយសម្ដិទ្ធទរន្តស្ទីកជនជាទីគោរពរដ្ឋមន្ត្រីក្រសួងកសិកម្មជំរុញដល់អ្នកចិញ្ចឹមសត្វឲ្យខិតខំសុខាការគ្នាធ្វេឡើងដើម្បីពង្រឹងមុខរបររបស់ខ្លួនសម្រាប់បម្រើទីផ្សារក្នុងស្រុកតំបន់និងពិភពលោក ក្នុងឱកាសអញ្ជើញចូលរួមជាអធិបតីក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់សមាគមអ្នកជិញ្ចឹមសត្វកម្ពុជានៅភោជនីយដ្ឋាន The Premier ស្ថិតនៅក្នុងខណ្ឌសែនសុខនៅព្រឹកថ្ងៃទី29ខែកុម្ភៈឆ្នាំ2024អាយកតម្ដិទ្ធទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានចែងថាវិស័យជិញ្ចឹមសត្វនៅកម្ពុជាកំពុងរីកចម្រើនគួរឱ្យកត់សម្គាល់ហើយបានបំរើដល់ secret ត្រូវការរបស់ប្រជាពលរដ្ឋយើងតាមដំរើរការស្អាតជាប្រចាំថ្ងៃ ក្នុងនោះអៃកេដាំបានជំរុញឲ្យមានការសហការគ្នាបន្ថែមទៀតរវាងអ្នកផលិតចំណីសัตว์អ្នកចិញ្ចឹមអ្នកលក់ឈ្មោះកណ្ដានិងអ្នកកាប់សាច់ឬហៅថាកងស៊ីជាដើមអៃកេដាំបានសង្កត់ធ្ងន់ថាវិស័យគិញ្ចឹមសត្វកម្ពុជាបានបំរើដល់ទីផ្សារតាមបែបទីផ្សារសេរីប្រចាំថ្ងៃបានយ៉ាងល្អប្រសើរទន្ទឹមនឹងនេះក្រសួងកសិកម្មបានចេញសេចក្តីសម្រាប់ក្នុងការហាមឃាត់មិនឲ្យមានការនាំចូលសាច់បង្កោកដែលខ្វះគុណភាពនិងសាច់សត្វដែលមានជំងឺបេសជ្រុកអាហ្វ្រិក ព្រោះវាអាចបង្កជំងឺឆ្លងដល់សត្វចិញ្ចឹមនៅក្នុងស្រុកលោកសរុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាថ្លែងថាកាលពីឆ្នាំ2023កន្លងទៅវិស័យចិញ្ចឹមសត្វយើងបានជួបវិបត្តិធ្ងន់ធ្ងរដែលកត្តាចម្បងនៃវិបត្តិគឺបੰដាមកពីផលវិបាកនៃជំងឺ Covid-19 សង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងការចរាចរសាច់បង្កក់ខុសប្រក្រតីមួយចំនួនមកលូកនៅលើទីផ្សារតូចធំនៅក្នុងប្រទេសកម្ពុជាយើង ទោះជាមានជូបនៅវិបត្តិយ៉ាងនេះក្តីក៏សហក្រិនខ្មែរយើងជាពិសេស សមាជិកសមាគមអ្នកជិញ្ចឹមសត្វកម្ពុជាបានខិតខំតស៊ូយ៉ាងស្វិតស្វាញនឹងវិស័យនេះព្រោះតែស្រឡាញ់ពេញចិត្តនឹងវិស័យនេះហើយបានជំរុញថ្នាក់ដឹកនាំសមាគមឲ្យស្វែងរកការគាំទ្រលើគោលនយោបាយនិងស្វែងស្វែងជជក់ប្រជុំពិភាក្សាការងារជាមួយក្រសួងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធរហូតទទួលបានការគាំទ្រសម្រាប់វិស័យនិងទទួលបាននៅភាពត្រឹមត្រូវលើការអនុវត្តច្បាប់ដើម្បីជួយដល់វិស័យជិញ្ចឹមសត្វនិងធានាដល់សុខុមាលភាពសង្គមផងដែរ ប្រធិមិត្តទូរទស្សនិកជនជីវតិក្រុមព័ត៌មានជាបន្តនៅក្នុងពេលនេះមហាសនนิบาតបកสรุปលទ្ធផលការងារឆ្នាំ2023និងលើកទីដៅបន្តឆ្នាំ2024ក្នុងកម្មវិធីពីនរង្វាន់សមាជិកឆ្នាំ2023របស់សម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជា អគ្គនាយកតេតាំងពរប្រធានក្រុមប្រឹក្សាភិបាលសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាហៅកាត់ថា Fastmex បានប្រារព្ធកម្មវិធីមហាសនนิบาតបូកសរុបលទ្ធផលការងារឆ្នាំ2023លើកទឹកដារការងារឆ្នាំ2024និងកម្មវិធីប្រៀនរង្វាន់សមាជិកឆ្នាំ2023នៅមជ្ឈមណ្ឌលមហាសនนิบาតនៅពិពណ៌កាពេច ក្នុងកម្មវិធីមហាសនนิบาតនេះមានការអញ្ជើញចូលរួមជាអធិបតីដោយឯកឧត្តមហែមវណ្ណឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្រ្តបច្ចេកវិទ្យានិងនវានុវត្តន៍ឯកឧត្តមសាន់សារនរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានគណៈកម្មាធិការទ្រពិនៃផលិតផល Halal កម្ពុជាឯកឧត្តមលោកជុំទៀវអ្នកអកញាអកញាលោកលោកស្រីតំណាងស្ថាប័នដែលគឧបភវ័តអង្គការសមាគមវិស័យឯកជនជាច្រើននាក់ មុននឹងប្រារព្ធនៅពិធីមហាសនนิบาតបូកសរុបលទ្ធផលការងារ2023លើកទីដាការងារឆ្នាំ2024ក្នុងកម្មវិធីពានរង្វាន់សមាជិកឆ្នាំ2023របស់សហព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាគណៈថប្បដីនៃអង្គពិធីបានអញ្ជើញធិស្ណារនៅស្តង់ប្រមាណចំនួន120ស្តង់ដែលបានដាក់បង្ហាញផលិតផលខ្មែរមានដូចជាម្ហូបអាហារគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃរបស់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាព្រមទាំងទាំង នគីដែលជាដៃគូសហការជាចរន្តស្តង់អុកញ៉ាតៃតាំងពរប្រធានក្រុមប្រឹក្សាពិបាលនៃសមាគមមូនិធិសម្តេចដេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិបាលសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជា បានមានប្រសាសន៍ជំរាបជូនអំពីសកម្មភាពការងាររបស់ Fastmex ក្នុងរយៈពេល1ឆ្នាំ2023ដូចជាសិក្ខាសាលាស្ដីពីការអភិវឌ្ឍអាជីវកម្មក្រៅប្រតិបត្តិ Covid-19 វេបបណ្ណុំបណ្ដាស្ដីពីអក្ខរកម្មហិរញ្ញវត្ថុកម្មវិធីគូបកងពាណិជ្ជកម្មក្នុងក្នុងក្រៅស្រុកមានដូចជាពាណិជ្ជកម្មរវាងកម្ពុជាវៀតណាមកម្ពុជាជប៉ុនកម្ពុជាកូរ៉េកម្ពុជាថៃកម្ពុជាចិនកម្ពុជាម៉ាឡេស៊ីកម្ពុជាអូស្ត្រាលី សិក្ខាសាលាពីក្រុសយុបល់ស្ដីពីផែនទីបង្ហាញផ្លូវជាយុទ្ធសាស្រ្តសម្រាប់ការអភិវឌ្ឍបណ្ដាញឧស្សាហកម្មកែច្នៃកសិផលនិងផលិតផលអាហារភិបាល២ជាប់នៅប្រទេសកម្ពុជាការចោះអនុសរណៈជាមួយធនិកាវិងនិងសាជីវកម្មធានីអន្តរជាតិកម្ពុជា CGCC និងធនិកាផ្សេងផ្សេង ជាមួយគ្នានេះ Fastmex ក៏បានចូលរួមអមដំណើររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដើម្បីនាំផលិតផលរបស់សមាជិក Fastmex ដើម្បីបង្ហាញនៅលើវេទិកានៅប្រទេសអេមីរ៉ាតអារ៉ាប់រួមដែលមានផលិតផលស្វាយស្រស់មែកកំពតដំណាប់មានក្របស្វាយចន្ទទីព្រមទាំងបង្ហាញពីទីដៅការងារបន្តរបស់សពន្ធសមាគមនៅឆ្នាំ2024នេះដែលក្រុងនឹងរៀបចំវគ្គបណ្ដុះបណ្ដាលការធ្វើទីផ្សារឌីជីថលដល់សហគ្រាសធុនតូចនិងមធ្យមវគ្គបណ្ដុះបណ្ដាលស្តីពីផលិតភាពទូទល់បានហិរញ្ញវត្ថុ នឹងការភ្ជាប់ធនីគេដៃគូដល់សហគ្រាសធុនតូចនិងមធ្យមរៀបចំពង្រឹងប្រធានសាខាទាំង25រាជធានីខេត្តរៀបចំផែនការការធ្វើទីផ្សារដើម្បីជួយដល់ SME រួមទាំងការរៀបចំវគ្គបណ្ដុះបណ្ដាលចំនួនគ្លេៗសម្រាប់សហគ្រាសធុនតូចនិងមធ្យម ក្នុងឱកាសនេះអាយកធម្មសੰសរនរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យផលិតផលហាឡលកម្ពុជាបានធ្វើបົດបញ្ញាញពីអត្ថប្រយោជន៍នៃការបញ្ជាក់ដកសញ្ញាហាឡលនៅមុខមហោបនិងសំភារៈប្រាប្រាស់និងជំរាបជូនអំពីប្រវត្តិសង្ខេបវិញ្ញាបនប័ត្រការបាយចាយប្រភេទនៃវិញ្ញាបនប័ត្របែបប័ត្រនិងនីតិវិធីនៃការចេញវិញ្ញាបនប័ត្រវទនភិរនិងការត្រួតពិនិត្យហាឡលកម្ពុជា ក្រុមក្រុមទីផ្សារហាឡាសកលលោកនឹងការកំណត់ស្លាកសញ្ញាហាឡាល់នៃបណ្ដាប្រទេសមួយចំនួនក្នុងឱកាសនេះអាយុដាមហែមវណ្ឌីបានមានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអគ្គមេគតិឯកនៃនយោបាយឆ្នេះឆ្នេះដែលបានសម្រេចនៅសមិទ្ធផលធំធំជាប្រវត្តិសាស្ត្ររកមិនអស់ក្នុងការបន្តដឹកនាំប្រកបដោយភាពឆ្លៀវវៃបញ្ញប្រសពរបស់សម្តេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋ រាជរដ្ឋាភិបាលព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកំឡានការងារសមត្ថភាពប្រសិទ្ធភាពនិងជិរភាពព្រមទាំងបានតតកិច្ចខិតខំប្រឹងប្រែងអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រនានាសំដៅបានតររក្សាស្ថិរភាពនយោបាយសន្តិភាពនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឯកឧត្តមរដ្ឋមន្ត្រីបានផ្ដល់នូវអនុសាសន៍មួយចំនួនដល់សម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាមួយ បន្តអនុវត្តសកម្មភាពការងាររបស់ Fastmex ដើម្បីសម្រេចគោលដៅក្នុងឆ្នាំបន្តបន្ទាប់2បន្តនឹងចូលរួមសហការជាមួយដៃគូជាតិអន្តរជាតិនិងក្រសួងស្ថាប័ននានា3រក្សានិងពង្រឹងដំណាភិបនិងអភិជីវកត្តភាពដល់សមាជិកសមាជិកការរបស់សម្ព័ន្ធសមាគមដើម្បីកសាងបាននូវបរិយាកាសអាជីវកម្មឈានមុខខ្លាចអាជីវកម្មគម្រូប្រកបដោយផលិតភាព 4បន្តការងារជួបជាមួយសមាជិកសមាជិកាជាម្ចាស់អាជីវកម្មអលបានចប់ជាប្រចាំ5 បន្តតំណែងតំណងរវាងរាជរដ្ឋាភិបាលកម្ពុជានិងវិស័យឯកជន6បន្តការងារបណ្ដុះបណ្ដាលបណ្ thaim និងអភិវឌ្ឍជំនាញដល់សហគ្រាសធុនតូចនិងមធ្យម7លើកទឹកចិត្តសហគ្រាសទាំងអស់ឆាប់យកការវិនិយោគលើវិជាសាស្រ្តបច្ចេកវិទ្យានិងនវានុវត្តសម្រាប់ខ្សែច្រវាក់ផលិតកម្មក៏ដូចជាសមភាពអាជីវកម្មរបស់ខ្លួន8ត្រូវរួមគ្នាដើម្បីភាពរុងរឿងនិងរីកចម្រើនទាំងអស់គ្នា9ត្រូវខិតខំស្វែងរកនិងបង្កើនផលិតផលនិងទី10 ធ្វើការឲ្យបានជិតស្និទ្ធជាមួយក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្តដើម្បីរកឱកាសបន្តបន្ថែមទៀតក្នុងឱកាសនេះអេកូដាមហេមវាន់ឌីបានអញ្ជើញប្រគល់ពានរង្វាន់ជេលីភីនិងបព្វមេដាយកិត្តិយសជូនដល់សមាជិកភាពនិងបព្វមេដាយកិត្តិយសជូនដល់សមាជិកភាពឆ្នាំរបស់ Fastmex ដែលបានចាត់បំតាមធ្វើការប្រគួតប្រជែងការ២ខែមករាកដល់ទៅដែលមានគណៈកម្មការក្នុងការដាក់បន្ទុកចំនួន5រូប នឹងមានអ្នកដែលចូលរួមដាក់ពាក្យក្នុងការប្រគួតប្រជែងដែលមានចំនួន30សហគ្រាសដែលគោលបំណងនៃកម្មវិធីគឺផ្ដាល់ការលើកទឹកចិត្តដល់សមាជិកសមាជិការបស់ Fastmex ដែលបានចូលរួមយ៉ាងសកម្មជាមួយសកម្មភាពនានារបស់ Fastmex នេះពេលកន្លងមកឲ្យបន្តការចូលរួមនឹងចែករំលែកចំណេះដឹងដែលទទួលបានដល់សហគ្រាសនៅក្នុងខេត្តគោលដៅរបស់ខ្លួនផងដែរ ទ្ររ otechnique ជំនាជតិគ្រប់ព័រមានចង់បញ្ចប់នៅក្នុងពេលនេះសិក្ខាសាលាផ្សព្វផ្សាយស្តីពីកតតបកិច្ចគណៈន័យនិងសវនកម្មនិងបົດបញ្ញត្តិពាក់ព័ន្ធសម្រាប់សាខាគ្រឹះនិងអង្គភាពមិនស្វែងរកប្រចាំនិញនយត្តិករគណៈន័យនិងសវនកម្មហៅកាន់នៅកុសលនៃអញ្ញាធិសេវាហេរិញវត្ថុមិនមែនទីនីគាបានទទួលចំសិក្ខាសាលាផ្សព្វផ្សាយស្តីពីកតតបកិច្ចគណៈន័យនិងសវនកម្មនិងបົດបញ្ញត្តិពាក់ព័ន្ធសម្រាប់សាខាគ្រឹះនិងអង្គភាពមិនស្វែងរកប្រចាំនិញ ឯកតាមបុត្ររិនអកញ្ញុនយត្តកោកណន័យនិងសវនកម្មមានប្រសាទថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះនយត្តកោកណន័យនិងសវនកម្មក្នុងនាមជាស្ថាប័នដែរទទួលបន្ទោបមុខងារភារកិច្ចពីក្រមប្រឹក្សាជាតិកណន័យក្នុងការគ្រប់គ្រងវិស័យនិងវិជាជីវៈកណន័យនិងសវនកម្មបានចម្រុញការផ្សព្វផ្សាយអំពីច្បាប់កណន័យនិងសវនកម្មនិងបົດបញ្ញត្តិពាក់ព័ន្ធដែលមានរបៀបវិរៈសរុបចំនួន112លើក ទៀងដៃផ្ដាល់នឹងតាមប្រព័ន្ធអនឡាញដែលមានអ្នកចូលរួមជាម្ចាស់សហគមន៍វិនិច្ឆ័យកិនអ្នកតំណាងសហគមន៍និងអង្គភាពមិនស្វែងរកប្រចាំណិញប្រមាណជាង10000នាក់ទៅតាមវិស័យផ្សេងផ្សេងគ្នាអាយុដំអគ្គនាយកបានគូបញ្ជាក់ថានៅកសរនិងបន្តទទួលចាំការផ្សព្វផ្សាយបន្ថែមទៀត នៅច្បាប់ស្តីពីគណនេយ្យនិងសវនកម្មនិងកតតបកិច្ចគណនេយ្យនិងសវនកម្មវិជាជីវៈគណនេយ្យនិងសវនកម្មស្របតាមផែនការនៃការណែនាំរបស់ឯកឧត្តមអគ្គបណ្ឌិតសភាចៅអ៊ុនពំមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនិកាក្នុងគោលបំណងបញ្ជិរិបការយល់ដឹងឲ្យកាន់តែទូលំទូលាយនិងច្បាស់លាស់អំពីច្បាប់និងបច្ចប្បន្នភាពនៃបទបញ្ញត្តិពាក់ព័ន្ធនឹងវិស័យ និងវិជាជីវៈកណន័យនិងសវនកម្មឯកឧត្តមអគ្គនាយកបានលើកឡើងអំពីកំណើនសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនៅយុទ្ធសាស្ត្រគោលនយោបាយកម្មវិធីកំណែតម្រង់ជាច្រើននិងលេខរដ្ឋបរដ្ឋឋានកតិយុត្តក្នុងគោលដៅលើកកម្ពស់កិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យរุ่งរមមចេរភាពនៃធនីយកម្រិតជីវភាពនិងសុខដុមរមនារបស់ប្រជាជនឲ្យប្រសើរឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំ អនុលោមតាមច្បាប់ស្តីពីគណនេយននិងសវនកម្មកតតបកិច្ចជាសារវ័នចំនួន3ត្រូវបានបង្កើតឡើងសម្រាប់សហគ្រាសជាអត្តកតតបកិច្ចកាន់បញ្ជីគណនេយនកតតបកិច្ចរៀបចំរបៃការហិរញ្ញវត្ថុស្របតាមស្តង់ដារជាធរមាននិងកតតបកិច្ចដាក់បញ្ជូនរបៃការហិរញ្ញវត្ថុរងសវនកម្មឯករាជ្យស្របតាមលក្ខខណ្ឌកំណត់ទន្ទឹមនឹងនេះអាយកត្តមអគ្គនាយកបានលើកឡើងថាការដាក់ទោសទណ្ឌឬពិណ័យដល់សហគ្រាស និងអង្គភាពមិនស្វែងរកប្រាក់ចំណេញមិនមែនជាគោលបំណងប្រតិណាចម្បងរបស់នាយកតកគណៈនៃនិងសវនកម្មនោះទេគោលបំណងរបស់នាយកតកគឺចង់បានការបង្កើតប្រព័ន្ធគណនេយមួយដែលរឹងមាំមានតម្លាភាពនិងអាចជាទុកចិត្តបានតាមរយៈនៃការប្រកាន់ខ្ជាប់នៅវប្បធម៌គណនេយដែលមានជាអាចវប្បធម៌កັນបញ្ជីគណនេយ វបត្តិធររៀបចំរបាយការណ៍ហេរញ្ញវត្ថុស្របតាមស្តង់ដារជាតិធរមានវបត្តិធរដាក់របាយការណ៍ហេរញ្ញវត្ថុឲ្យរងសវនកម្មឯកក្រិចនិងវបត្តិធរដាក់របាយការណ៍ហេរញ្ញវត្ថុមកនិយត្តកកិណនៃនិងសវនកម្មអតិធមអគនយុថាការប្រកាន់វបត្តិធរកិណនៃបានត្រឹមត្រូវនិងធ្វើឲ្យវបត្តិធរពុនកាន់តែត្រចះត្រចង់ការកានបញ្ជីកិណនៃឲ្យបានត្រឹមត្រូវ ការជួយប្រប័យការរាញ់វត្ថុស្របតាមស្តង់ដារជាធរមាននិងជួយលึกកម្ពស់ដំណាភាពនិងភាពអាចទុកចិត្តបាននៃរបាយការណ៍រាញ់វត្ថុផងនិងជួយសំរួលដល់សហគ្រាសនិងអង្គភាពមិនស្វែងរកប្រចាំណិញក្នុងការបំពេញកតតប្រកិច្ចសារពើពុនផងហើយរបាយការណ៍នេះវាជាបច្ច័យមួយរួមចំណែកជួយដល់កំណើនចំណូលសារពើពុន មុននឹងបញ្ចប់អត្ថបទអក្យនិយុបានគូបញ្ជាអំពីកតបកិច្ចស្នលនៅក្នុងសហគរិះនិងអង្គភាពមិនស្វែងរកប្រចាំនីនីត្រូវអនុវត្តតាមអនុលោមទឹកក្តីជូនតំណែងលេខ038ដើម្បីជិះវាងការទទួលរងពីនៃអន្តរការចាំពូការបំពេញច្បាប់ស្តីពីគណនីនិងសវនកម្មដោយត្រូវប្រកាន់ខ្ជាប់ក្នុងការអនុវត្តមានដូចខាងក្រោមទី1ត្រូវកាន់បញ្ជីគណនីឲ្យបានត្រឹមត្រូវទី2 រៀបចំរបាយការណ៍ហេរញ្ញវត្ថុស្របតាមស្តង់ដារគណនេយ្យធរមានឲ្យបានរួចរាល់មិនឲ្យហួសរយៈពេល3ខែគិតចាប់ពីកាលបរិច្ឆេទបិទបញ្ជីគណនេយ្យទី3ត្រូវមានលេខអត្តសញ្ញាណកម្មរបាយការណ៍ហេរញ្ញវត្ថុ FIN ដើម្បីអាចដាក់បញ្ជូនរបាយការណ៍ហេរញ្ញវត្ថុប្រចាំឆ្នាំរបស់ខ្លួនមកនៅកសដោយត្រូវប្រើប្រាស់ប្រព័ន្ធអនឡាញ e-filing system ទី4សហគ្រាសនិងអង្គភាពដែលរងសពនកម្មឯករាជត្រូវដាក់បញ្ជូនរបាយការណ៍ហិរញ្ញវត្ថុរងសពនកម្មរួចមក ar.al មិនអោយហួសថ្ងៃទី20នៃខែកក្កដាឆ្នាំ2024សហគ្រាសនិងអង្គភាពត្រូវបានអនុញ្ញាតឲ្យបិទបញ្ជីគណនីខុសពីថ្ងៃទី31ខែធ្នូត្រូវដាក់បញ្ជូនរបាយការណ៍ហិរញ្ញវត្ថុមកនៅកសមិនអោយហួសរយៈពេល6ខែបូក20ថ្ងៃគិតចាប់ពីការបរិឆេទបិទបញ្ជីគណនី 5សហក្រឹះឬអង្គភិបត្រូវជ្រើសរើសក្រុមហ៊ុនកេណៃនិងឬសវនកម្មណាមួយដែលមានអញ្ញាប័ណ្ណប្រកបវិជ្ជាជីវៈកេណៃនិងឬសវនកម្មពីនៅកោសសិក្ខាសាលានេះត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីផ្សព្វផ្សាយនិងបញ្ជ្រាបការយល់ដឹងអំពីក្របខណ្ឌកេណៃនិងសវនកម្មនិងបົດបញ្ញត្តិពាក់ព័ន្ធជូនដល់នាយកក្រុមហ៊ុនសហក្រឹះ ប្រធានអង្គភិបមិនស្វែងរយៈប្រចាំន្នឹងអ្នកដែលមានការទទួលខុសត្រូវលើកិច្ចការងារគណៈន័យរបស់สหក្រីនិងអង្គភិបមិនស្វែងរយៈប្រចាំន្នឹងលោកលូសុរ័យប្រិយមិត្តទូរស័ព្ទទេសនាគជនជាទីគោរពបរមីនចិត្តដែលជាខ្ញុំទាំងពីអ្នកបានជម្រាបជូននៅក្នុងពេលនេះចាប់តែបនេះជាបន្តសមបញ្ជើងតាមដានទេសនាបរមីនអន្តរជាតិ ដោយឡែកចំពោះបទមានរបស់យើងខ្ញុំទាំងពីរនាក់នៅក្នុងពេលនេះសូមអរគុណនិងសូមគររបលាត្រឹមតែប៉ុណ្ណឹង